អបអរសាទរបេក្ខភាពកម្ពុជាលាវិញហួរឈ្នះជាលភី Mister Friendship International 2023បំផុតបេក្ខភាពលាវិញហួរតំណាងកម្ពុជាធ្វើបានសម្រេចហើយនាំយកនូវជ័យជំនះជូនអ្នកគាំទ្រកម្ពុជាខ្លាំងទៅជាម្ចាស់ជាលភីនៅក្នុងកម្មវិធី Mister Friendship International ដែលប្រព្រឹត្តទៅនៅប្រទេសថៃភាពជោគជ័យនេះគឺជាសមិទ្ធផលដ៏ល្អនាំឈ្មោះប្រទេសកម្ពុជាលេចធ្លោនៅលើឆាកអន្តរជាតិMister Friendship International 2023គឺបានចាប់ផ្ដើមប្រកួតកាលពីថ្ងៃទី5ខែធ្នូរហូតដល់ថ្ងៃទី13ខែធ្នូជារាត្រីផ្ដាច់ព្រាត់នៅក្នុងកម្មវិធីដែលបេក្ខភាពប្រចាំប្រទេសនីមួយៗខិតខំប្រឹងប្រែងអស់ពីសមត្ថភាពនៅក្នុងការប្រកួតប្រជែងទៅលើវិញ្ញាសាផ្សេងៗគណៈនាយកផ្ដាច់ព្រាត់បេក្ខភាពគឺបានដើរបង្ហាញពីឈុតតំណាងជាតិឈុតហែលទឹកនិងការឆ្លើយសំណួរគណៈកម្មការទៅលើបេក្ខភាពដែលបានចូលថប់ក្នុងនោះបេក្ខភាពកម្ពុជាលោកលឿវិញហួរបានចូលជាប់ចំណាត់ថ្នាក់ Top 10នៅក្នុងកម្មវិធីរហូតបានជាប់ចំណាត់ថ្នាក់ Top 5នៅក្នុងការប្រកួតបន្ទាប់ពីឆ្លើយសំណួរដែលមានរយៈពេល1នាទីដែលពោពេញទៅដោយភាពច្បាស់លាស់និងអត្ថន័យត្រឹមត្រូវបេក្ខភាពកម្ពុជាក៏បានក្លាយទៅជាម្ចាស់ជ័យលាភីនៅក្នុងកម្មវិធីនេះចម្លើយរបស់លោកវិញហួរនៅក្នុងវគ្គ Top 5គឺលោកបានឆ្លើយថាប្រសិនបើលោកឈ្នះតំណែងនៅក្នុងកម្មវិធី Mister Friendship International លោកនឹងប្រើតំណែងនៅក្នុងកម្មវិធីនេះដើម្បីផ្សព្វផ្សាយនូវគំនិតមួយចំនួនដែលខ្លួនជឿជាក់ថាវានឹងក្លាយទៅជាការពិតនៅក្នុងចិត្តរបស់លោកហើយគំនិតនិងជំនឿទាំងនោះគឺមាននៅក្នុងភាពចម្រុះហើយមានតែភាពចម្រុះប៉ុណ្ណោះដែលធ្វើឲ្យយើងបង្កើតពិភពលោកក្លាយទៅជាកន្លែងដែលល្អប្រសើរលោកលឿវិញហួរបានបន្តទៀតថាភាពចម្រុះទាំងនោះគឺនៅក្នុង Gender សាសនាជាតិសាសន៍ពូជសាសន៍នឹងភាពចម្រុះបែបដែលមាននៅក្នុងគំនិតនិងជំនឿដែលមនុស្សគ្រប់គ្នាគឺខុសប្លែកពីគ្នាហើយប្រសិនបើយើងចង់ស្វែងយល់ពីគ្នាទៅវិញទៅមកលោកនឹងប្រើតំណែងមួយនេះដើម្បីផ្សព្វផ្សាយនិងគាំទ្រការអបអរពីភាពចម្រុះបែបនេះនៅទូទាំងពិភពលោកការផ្ដល់ចម្លើយដែលមានអត្ថន័យនេះវិញហួរក៏បានឆាប់ឆក់ចិត្តពីទស្សនិកជននិងគណៈកម្មការផងដែរក្រៅពីទទួលជ័យលភី X បេក្ខភាពកម្ពុជាក៏បានឈ្នះនៅក្នុងតំណែង Mr. Popular និង Best Swimming Shoot គូបញ្ជាក់ដែរថាកម្ពុជាបានឈ្នះនៅជ័យលភី X ខណៈលំដាប់រងទី1បានទៅលើតៃវ៉ាន់លំដាប់រងទី2ឥណ្ឌូនេស៊ីលំដាប់រងទី3ឥណ្ឌានិងលំដាប់រងទី4សាធារណរដ្ឋឆែក